Hello អូនរតអូនឯងគេងនៅក្នុងបន្ទប់ពេលបងនៅនេះអញ្ចឹងបងចង់ធ្វើសារនឹងជូនដល់អូនឯងបងហៅអូនឯងថាអូនហើយបងពិតជាមើលឃើញអូនឯងពិតជាដូចប្អូនស្រីបងមែនហើយជាប្អូនស្រីមួយដែលបង very proud បងមានមោទនភាពជាមួយអូនឯងហើយបងនៅតែនិយាយអូនដដែលដដែលបងសង្ឃឹមថាអូនឯងមើលឃើញខ្លួនឯងដូចអីដែលបងមើលឃើញអូនឯងបងមើលឃើញអូនឯងជាមនុស្សស្រីម្នាក់ដែលពូកែឆ្លាតហើយខំប្រឹងខ្លាំងមែនតែនបងសរសើរអូនឯងរហូតតែអូនឯងអត់ជឿបងទេបងសរសើរអូនឯងដែលមកសំបីតែរឿង financial ក៏អូនឯងអាចធ្វើទៅបានការសម្រេចចិត្តធំធំបៀលអនាគតអូនឯងសិតតែអាចធ្វើទៅបានការតែងខ្លួនក៏ល្អការងារក៏ល្អហើយអូនឯងទ្រាំខ្លាំងជាងបងទៀតហើយបងដឹងថាការងារអាទាំងអស់ហ្នឹងអូនមិនស្រួលទេដែលអូនឯងអាចធ្វើបានហើយបងខ្លួនឯងក៏បងអាចធ្វើទៅបានដែរអញ្ចឹងបងសង្ឃឹមថាអូនឯងនឹងបន្ថយសម្ពាធសម្រាប់ខ្លួនឯងបន្តិច because អូនឯងពិតជា like so good at what you are doing ប៉ុន្តែពេលអូនឯង criticize ខ្លួនឯងខ្លាំងពេកហើយបងបងឈឺនៅពេលដែលអូនឯងអត់អត់ឲ្យតម្លៃខ្លួនឯងដល់អីដែលបងឲ្យតម្លៃអូនណាអត់ទេតែបងមិនមែនតែអញ្ចឹងទេមិនចង់ឲ្យអូនឯងមានអារម្មណ៍អត់ល្អទេ No ប៉ុន្តែបងសង្ឃឹមថាអូនឯងនឹងឲ្យកម្លាំងចិត្តទៅខ្លួនឯងកាន់តែច្រើនហើយស្រឡាញ់ខ្លួនឯងជាងទៀតហើយបងសង្ឃឹមថាអូនឯងនឹង enjoy អីដែលអូនមានហើយអូនដឹងថាអូនអត់ចាំបាច់ត្រូវ proof ទៅពីណាគេថា you can do it ទេ you can អូន you can do it អញ្ចឹងបងសង្ឃឹមថាការស្រឡាញ់មួយបងស្រីនេះផ្ដល់ energy ឲ្យអូនថាអូន feeling enough ហើយអនាគតទៅអូនឯងនឹងក្លាយទៅជាមនុស្សម្នាក់ដែលខ្លាំងជាងអីសប្ងៃដែលអូនឯងមានតទៅទៀតពីក្តីស្រឡាញ់ពីការ admire មិនដឹងបកខ្មែរថាម៉េចទេប៉ុន្តែសង្ឃឹមថាអូនឯងនឹងមើលឃើញអីដែលបងឃើញណាបងសង្ឃឹមថា2026យើងជួបគ្នាច្រើនច្រើនជាងនឹងទៀត។